ឈ្មោះអីម៉ែ ខ្ញុំហ៎? បាទ។ ឈ្មោះអឺយាយញ៉ាំ។ នៅភូមិណា? នៅភូមិមៀក។ ឃុំអីគេ? ស្រុកអឺភូមិមៀកអឺឃុំអឺនេះឃុំព្រៃកក់ស្រុកទឹងត្រង់ហ្នឹងហើយ។ ខេត្តកំពង់ចាម។ ខេត្តកំពង់ចាម។ ហើយមុនមកប្រើម៉ាស៊ីនហ្នឹងម៉ែឈឺអីខ្លះ?មុននឹងមកប្រើម៉ាស៊ីនហ្នឹងឈឺអីខ្លះ? ហឹមមុនមកឈឺច្រើនណាស់គ្រូអើយជើងអីដើរទៅផ្សាយតលកូនហ្នឹងគេដឹកដៃរួចទៅចង់ទៅលេងបុណ្យទានអីក្រោកឡើងតលគេលើកឥឡូវអត់ទេតែខ្ញុំក្រោកគឺក្រោកហើយ។ ឈឺជើង? ឈឺជើងទាំងអាចង្គង់មួយនេះ។ ក្បាលជង្គង់ហ្នឹងឈឺ? ក្បាលជង្គង់។ ដើររួច? ដើរដើរកាន់ឈើច្រាត់ដើរលោកគ្រូ។ អូហើយឮថាមានដូងធ្លាក់ត្រូវក្បាលទៀត? ហ្នឹងហើយដូងធ្លាក់លើក្បាលហ្នឹងហើយ។ កាលនោះទៅធ្វើម៉េចបានដូងធ្លាក់ត្រូវក្បាល? ហឹម? ទៅធ្វើម៉េចបានដូងធ្លាក់ត្រូវក្បាលលក់ដូង? លក់ដូងខ្ចីហ៎។ ឲ្យគេឡើងបេះ? រួចទៅអឺប្តីខ្ញុំក៏ឡើងបេះដល់ពេលគាត់ឡើងបេះទៅខ្ញុំនៅឈរឆ្ងាយដែរប៉ុន្តែមិនដឹងមិនដូងនឹងវាតាមអាអាប់ធៀបដូងនឹងមកហ៎លោកគ្រូអើយគ្មានដឹងខ្លួនទេសន្លប់។ ធ្លាក់មកចំក្បាលបែកដូងមក? ចំក្បាលបែកដូង។ រួចយកទៅពេទ្យ? យកទៅពេទ្យពេទ្យពីរបីថ្ងៃតម្រាំដឹងខ្លួនឡើងមិនដឹងឯណាលេចកើតទៀតយូរតម្រាំដឹងខ្លួនលោកគ្រូអើយយូរយូរមែនតើ។ ហើយពេទ្យហ្នឹងគេថតគេ scan ឃើញថាយ៉ាងម៉េច? ថត scan គេថាយើងនឹងវាវាដូចថាវាស្រាំម៉ាឡា មកដូងធ្លាក់ត្រូវហ្នឹងស្រាមលាក្បាល? ស្រាំម៉ាឡាក្បាលហើយវាឈាមកកថាឈាមកកក្បាលហ្នឹងណាគេថាត្រូវហើយលោកគ្រូមិនខុសទេ។ ហើយពេលហ្នឹងតាំងពីដូងធ្លាក់ត្រូវក្បាលហ្នឹងមកក៏តិចស្ដាប់អត់ឮ? អត់ឮរហូតថាខ្ញុំសរសើរសំណាងខ្ញុំហើយបានលោកគ្រូមកនឹងខ្ញុំចេះតែមកតស៊ូមករហូតតតែតិចស្ដាប់ឮហ្នឹងហើយមកអាស្ដាប់ឮហើយហ្នឹងមិនដឹងថាឮទៀតថាតតែដេកដេកទៅដាក់ទូរស័ព្ទមកមិនដឹងថាអូស្ដាប់ឮហើយប្រាប់កូនកូនអគ្រប់គ្នាតែកូនវាមិនដឹងជួយយើងមិនបាន។ បាទអីម៉ែព្យាយាមប្រើសំខាន់ប្រសិទ្ធភាពម៉ាស៊ីនឲ្យដឹងហើយថ្លង់ហ្នឹងប្រហែលប្រហែលឆ្នាំ? អ៊ីថ្លង់ហ្នឹងលោកគ្រូគិតមើលតាំងពីធ្លាក់ក្នុងមករហូត ប្រហែលឆ្នាំ? ពីកូនក្នុងពោះហ្នឹងរហូតរហូតដល់កូនអាយុ48ឆ្នាំអីហ្នឹង។ អូអញ្ចឹងពេលដូងធ្លាក់ត្រូវថ្លង់ហ្នឹងម៉ែងទងន់ពេលដែលដូងធ្លាក់ត្រូវហ្នឹងម៉ែងទងន់មានន័យថាកូននៅក្នុងពោះដល់ពេលហើយកូនហ្នឹងកើតបានអាយុ48ឆ្នាំហើយនៅតែថ្លង់ទៀត? 48ឆ្នាំទៅមកលឺហ្នឹង។ អឲ្យលឺហ្នឹងលឺមកប្រើម៉ាស៊ីនហ្នឹងបានលឺ? អើយលោកគ្រូអើយលោកគ្រូខ្ញុំអរគុណលោកគ្រូហើយមែនតាខ្ញុំអត់មានលុយទិញមែនប៉ុន្តែខ្ញុំដូចថាសំណាងខ្ញុំដែរណា បាទ។ ថាសំណាងដែរបានមកស្ដាប់លឺអីលឺ។ ចុះថាជើងដើរកាន់ឈើច្រត់ហ្នឹងចាំមកដល់ពេលហ្នឹងឥឡូវមិនហើយ? ជើងហ្នឹងខ្ញុំឈឺហ្នឹងណាម៉ូតូបុក អឺអឺ ម៉ូតូបុកភ្លាត់តាកៀកនេះភ្លាត់តាកៀកហើយក៏ជើងនោះភ្លាត់ទៀតគ្រូមើលគ្រូត្រែម្ខាងនេះមើលហើយនៅតែពេលណានេះដូចធ្វើទុកម្ដងម្ដងឈឺឈឺចកេះក៏មិនបាត់អីក៏មិនបាត់ដែរដល់ឥឡូវអត់អីបាត់អាចកេះក៏វាបាត់អាជើងហ្នឹងក៏វាបានដើរបានថាដើរសត្វតកូនលើកកូនគ្រា បាទ។ ទៅវត្តថ្ងៃសិលថ្ងៃអីហ្នឹងកូនជូនទៅដល់ពេលសុំសិលហើយគេដឹកចុះពីលើសាលាលើអីមកដល់ឥឡូវអត់អីទេខ្ញុំចុះមកទៅខ្លួនខ្ញុំអីខ្លួនខ្ញុំកូនលេងសូវតាមឥឡូវបាយទឹកអីស្ទើរកូនថាម៉ែអើយហូបបាយអត់ទៅហូបបាយហូបអីឥឡូវមិនបាច់ចាំកូនខ្ញុំហៅទេតែពេលដល់ពេលខ្ញុំទៅហើយ។ អើពេលឃ្លានភាសាខ្លួនឯងមិនបាច់ណាហៅទេណា។ ដល់ពេលទៅហើយ។ ហើយមកដល់ពេលហ្នឹងប្រើបាន3ខែហើយ? ដឹងប្រហែលខែទេខ្ញុំ បាទ មក តាំងពីខែ7ដល់ខែ10ហើយសុខភាពនៅក្នុងខ្លួនហ្នឹងធូរច្រើនមែនតើ? ស្រួលដេកក៏បានហូបក៏បាននិយាយទៅស្អំពោះស្អំអីលោកគ្រូបាត់ជើងអីក៏ស្រួលដែរឥឡូវលេងបាក់ហើយតាមមុនបាត់ជើងមកដោយលោកគ្រូថាធ្លាក់មកដូចនេះដូចដែលអាចខ្សាយចឹង។ បាត់ជើងមកលីមុទូចទូច? ចាដូចនេះខ្សាយចឹងដល់ឥឡូវអត់អីទេធម្មតាលេងអី។ ហើយទៅពេលមកប្រើម៉ាស៊ីនហ្នឹងដែលឮគេនិយាយអាក្រក់ពីម៉ាស៊ីននេះ? គេនិយាយថាពីមិនសិនមកខ្ញុំ គេ ខ្សាយ និយាយថាម៉េច? គេថាអឺ ទៅធ្វើអីម៉ាស៊ីនហ្នឹងដេកយូរទៅពុកអឺឆ្អឹងពុកអីអស់ហើយគ្មានកើតទេកុំឈឺរិតរក់ខ្លួនអញ្ចឹងរួចត្រូវគេឈឺស្រាប់ហ៎គេមកពី3ថ្ងៃហ្នឹងគេមិនឈឺដល់ពេលគេឈឺគេថាអូយឈឺខ្លួនដល់ខ្ញុំលែងហ៊ានទៅហើយខ្ញុំថាតស៊ូទៅបើមិនតស៊ូយើងមិនដឹងទៅទៅមួយថ្ងៃពីរថ្ងៃវាដេញរោគថាអូអញ្ចឹងហ៎អូអញ្ចឹងចាំខ្ញុំទៅទៀតថាចាំខ្ញុំមកទៀតចាំមើលមកអត់ ហើយគេថាដេកម៉ាស៊ីនហ្នឹងពុកឆ្អឹង ហ៎ គេថាដេកម៉ាស៊ីនហ្នឹងពុកឆ្អឹង ណាគ្នាមកកោគេថាពុកឆ្អឹងនឹងមកធ្វើអីទេដេកយូរយូរពុក អញ្ចឹងម៉ែឯងជឿថាពុកអត់ទេ ហ៎ ជឿថាពុកឆ្អឹងអត់ទេ អាពុកពុកស្អី ពុកមិនមើលម៉ែឯងដេកជាមកកណោហើយ ឥឡូវចាំមើល ចកេះតាំងពីតាំងពីឈឺរហូតដើរបានជើងក៏ស្រួល ហ្នឹងហើយ ក្បាលក៏ស្រួល អូលោកគ្រូឲ្យដេកយប់អីថាខ្ញុំឡើងកោសហ่ะឡើងកោសជើងអាវាចុកវាអីទៅខ្ញុំឡើងកោសរហូតជើងហ្នឹងដល់ពេលឥឡូវមិនដែលឡើងកោសយប់ទេតែខ្ញុំដេក ស្រួលហ្មង ហ៎ ស្រួលហ្មងថាស្រួលក្នុងខ្លួនហ្មង ស្រួលស្រួលស្រួលហើយអាកាលមុនណាដេកសំបីតាដេកផ្លាអញ្ចឹងខ្ញុំដេកអត់បានឯងលោកគ្រូថប់ដង្ហើមនេះចង់ដាច់ខ្យល់ភ្លាមហ្មងដល់ឥឡូវអត់ទេដេកចង់ខ្ញុំដេកផ្ងាខ្ញុំដេកផ្អៀងតាណាក៏បានតាមចិត្តអត់អីទេ មួយថាមុនមានខ្សែភ្លើងឆក់ទៀត ហឹមខ្សែភ្លើងឆក់ខ្សែភ្លើងឆក់ចង់ងាប់ចង់រស់គ្មានដឹងអីទេ ឆក់ទៅថាស្ពឹកខ្លួនណា ឆក់ទៅនឹងអីទៅជាលងិតភ្នែកលងិតអីរត់តែងិតឡើងងិតឡើងអញ្ចឹងណាតាំងអាថាវាត្រូវពីរបីលើកពីពិសាណាដូងផងណាខ្សែភ្លើងឆក់ផង ណាម៉ូតូបុកផង ឆ្នាំនោះឆ្នាំលោកគ្រូអើយឆ្នាំកូនខ្ញុំបានដាក់ឲ្យតែឆ្នាំណាត្រូវគឺវាទិញហើយឆ្នាំណាត្រូវវាទិញឲ្យរហូតប៉ិនលេបលេបទៅវាដូចថាគ្មាននឹងណាខ្ញុំលេបឆ្នាំគេម្ដងដោយសារចង់ជាលោកគ្រូឲ្យលេបហើយទៅលេងហើមពោះផងហើមមុខហើមខ្លួនអាចជុះក៏មិនជុះរួចទៅគិតតែไปស៊ីដូចជ្រូកចឹងស៊ីយូរយូរតើខ្ញុំរត់មកដេកពេទ្យតាបាត់បាត់ តមកពេទ្យមិនបាន ពេទ្យទឹងត្រង់ដល់ឥឡូវបានមកនឹងមកលេងឆ្នាំក៏ខ្ញុំអត់សូវលេងអត់និយាយទៅតាំងពីមកនោះឆ្នាំគ្មានសូវលេងប្រហែលទេ ភាសាឈឺច្រើនពេកឥឡូវមើលខ្លួនអស់លុយបាត់ទៅ ហឹម ព្រោះមានលុយទិញម៉ាស៊ីនប្រើនេះ វាអត់ហ្នឹងហើយវាឈឺច្រើនពេកបើមានអីខ្ញុំទិញឲ្យលោកគ្រូប៉ុន្តែខ្ញុំវាអត់មានសមត្ថភាពហ៎ បាទយើងឈឺអស់លុយច្រើនហើយ អញ្ចឹងបាទខ្ញុំចេះតែតស៊ូ យើងមានមានអីផ្ដាំផ្ញើទៅអ្នកមានលុយអីបើគេមានលុយអីគេ ខ្ញុំថាលោកអើយអ្នកមានលុយទិញទៅកុំស្ដាយកុំស្ដាយកុំសងោះស្ដាយជីវិតជាងជាងស្ដាយលុយជីវិតនៅរស់រលុយបានទេ តាមតែខ្ញុំខ្ញុំអត់មានទេខ្ញុំគ្មានលុយទេខ្ញុំឃើញខ្ញុំត ដោយ ស៊ូ សារ មក យើងអ្នកខ្សក្រខ្សត់ដែរម៉ែណា ទោះបីភ្លៀងផ្គរប៉ុណ្ណាក៏ខ្ញុំមកដែរខ្ញុំខ្លាចលោកគ្រូទៅវិញខ្ញុំមិនដឹងមកធ្វើអីទៀតទេទៅទៅវិញចប់ហើយ តន់គេនៅផឹងអាសា ចាំហើយ ស្រួលខ្លួន ទៅវិញ ប៉ុន្តែជាប៉ុណ្ណេះហើយមិនងាយទេហើយយើងឲ្យបញ្ជនប៉ុន្មានហើយឡើយនេះ ហឹម អាយុប៉ុន្មានហើយ ខ្ញុំមកខ្ញុំចិត្តចូលឆ្នាំថ្មី76ហ៎ 76ឆ្នាំហើយ ចា អឺហើយតាំងពីខ្វិនហើយដេកម៉ាស៊ីនបាន3ខែដើរវិញស្រួល ហឹម លែងឈើឆ្វាត់លែងអីអស់ហើយណា លោកគ្រូនិយាយទៅនិយាយដែរទេ ចឹងអរគុណហើយម៉ែណា ចា បាទហើយម៉ែឯងឆាប់ជាទៅថ្ងៃមុខទៀតឲ្យធូរ ចា បាទជំរាបលា ចាំមើលអ្នកនិយាយវត្តវាមកទៀតអត់ កុំអាមកទេ ថាវាមកហ៎ថាចាំមកវាមកទៀត បាទអីមកមិនមកអាហ្នឹងស៊ីសងលើគាត់ចុះអាហ្នឹងគាត់ថាមកដាក់ទៅស្រួលហើយបើថាមិនមកទេអាហ្នឹងឈឺតាមហ្នឹងហើយអ្នកណាឈឺអ្នកហ្នឹងទទួលទៅ អរគុណមែនណា